ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនឹងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយជាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាក្រោយទទួលដំណឹងប្អូនស្រីស្លាប់បងប្រុសនារីបរទេសដែលស្លាប់នៅកោះរុងបញ្ចេញសារយ៉ាងក្តុកក្តួលចាសចាសមនុស្សចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបកណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនទៀតផងដែរចាសចាសភ្នំពេញដូចប្រិយមិត្តជាច្រើនប្រកាសជាបានដឹងពីសុខទុក្ខសោករបស់គ្រួសារសពនារីជនជាតិបរទេសដែលបានបាត់ខ្លួនអស់រយៈពេលជាច្រើនថ្ងៃនៅលើទឹកដីកោះរុងចាសចាសរហូតរកឃើញត្រឹមតែសាកសពធ្វើឲ្យគ្រួសារក៏ដូចជាប្រជាជនខ្មែរមានការសោកស្ដាយយ៉ាងខ្លាំងចាសចាសទន្ទឹមនឹងទុក្ខមួយនេះបានធ្វើឲ្យក្រុមគ្រួសារសពរបស់អាមីលីដែលមានវ័យ21ឆ្នាំបានបង្ហាញអារម្មណ៍សោកសៅយ៉ាងខ្លាំងស្របពេលដែលបងប្រុសរបស់នាងបានធ្វើការបង្ហោះសារដ៏ក្តុកក្តួលនៅលើបណ្ដាញសង្គមធ្វើឲ្យអ្នកលេង Facebook ជាច្រើនពិតជាមានការក្តុកក្តួលយ៉ាងខ្លាំងចាស់ចាក់ក្រោយរកឃើញសាកសពអូនស្រីបងប្រុសរបស់នាងក៏បាននិយាយលើបណ្ដាញសង្គមថាចាក់ខ្ញុំបានរកឃើញនាងចាក់ខ្ញុំបានរកឃើញនាងហើយខ្ញុំពិនិត្យមើលនាងពិតជាប្អូនស្រីរបស់ខ្ញុំឈ្មោះអាមីលីមែនខ្ញុំពិតជាសោកស្ដាយយ៉ាងខ្លាំងចំពោះមិត្តនិងគ្រួសារទាំងអស់ដែលមិនអាចជួយនាងឲ្យរស់វិញបានហើយខ្ញុំក៏បានព្យាយាមខ្លាំងណាស់ដែរហើយក៏សុំទោសដល់អាមីលីដែរចាប្អូនស្រីលោកជួបគ្នានៅឋានសួគ៌ម្ដងទៀតចាចាតាមរយៈសារមួយនេះបានធ្វើឲ្យប្រជាជនខ្មែរបង្ហាញអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងចំពោះគ្រួសារសពដែលបានបាត់បង់សមាជិកគ្រួសារបែបនេះចាចាស់ខ្លឹមសារព័ត៌មានខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា